hay ngày thì bổng bơ khai cao ở khai này nâng miên ở ca thưa xong giấc mùi tiết chứ mùi chụp bón cứ thưa trung tuy ở ca hai ở bật tiết cả là nè rồi hốt đó mà đó là tiết thai như tiết bà chân bật tạc ca này cứ chụp bật tạc ca đó hơi xui bổng phót xong rạp chế chết thamá đây ông lâu bạn đang hai thà tăng bì khai đọc bì chân nàm bì bón bà phây bay máu nè miên cả bà chẩm bằng vô thiệp bò chân bàn một sầm chọt dẹp phê chiếng pram khai chiếng pram khai nấu của phong thái riêng chẳng vô hạt ấy bàn chì về ạch tờ huynh ta lê ấy ở lâu mà đó là ca thơ xa mà giấc niệm miệt trong tươi thông chân nam na có đeo thơ thông rồi chân nam đây chân nam nó thơ thông dần kì cho sầm nô xua thà hạt ấy bàn chì về chạy đòn chỉ môi nâng cá pra cầm lăng tốt dàng thông đã bay cầm riêng tờ lơ có tài vàng ứa ní dương mẹn sầm đau tờ lơ tha dương phối vào lắm hướng cọc tay quán đấy à quay được dương phối vào lắm cứ ba nhà hát Campuchia đã cầm bông tái vô bao từ rong crop nơi khlê e bó mà hàm nà và xong bóp ôn trăm rồi chứ ba à lâu hôn sang cầm bông tài vô bà tế Campuchia nâng phía con tới nâng ba nhà hát chùm luôn ăn đoạn chiệt hời hả đừng khó chấp bắp tầng sông chùm mùi nâng cách pro priêng sang được phía tì Grand Paris còn đôi chờ rõ thông lên đây bà tế chạc Campuchia à lâu dương à dương khơi nha cầm bà lập nâng về alternate hay thamay ni quay chờ bọn ni cứ miền ca chọc sai chỉ ăn ra chiếc cả sai thông thông xong bây tại AP xong bây tại The Figaro USF Global nà miền tăng phi group xong cả group sai bò miền ai cứ cái phong tài quay tốc mà lơ Campuchia dụ tài mên tên cứ cái chào thật Campuchia ảnh à, nhạc ở miền mũ là than top nâu nâu sổ một ở riêng nâu ở tông xa có hai nâng cái ai thăng tài lơ cả palpi cường thì bây chẳng băng nâng chọt chọt làm khai hay ăn trên chỗ vậy đó nên phật tử ca năng chẳng ấy ta bờ sân chiều miên sầm kềm cả đang tu ở bờ mặt thả lông mau năng tu rưỡi cầu ai tu ta cầm của chiều dân tàu chỉ giang na hết ấy ban chiều bom ôn xong bây giờ nè bị phía bờ là miên xem xem rưỡi môi còn nè thua ở thà thì bay xem xem cướp cái lấy chẳng ở ăn chạp ở rắm ăn chạp ở rắm ăn đằng khứ luôn ta hôm sáng cầm bông tay tay vô bờ tây cầm của chiều một một con rối nhặt sẹo đằng đau hơi ba và sân chỉ quay cái đó cứ cho bạn nát thà và tiền vô nâng phương ăn ra công vô thế cho lúc lưới và tiền không ai chỉ lớp tí bây giờ lớp tí bây giờ hai bằng ôn nè mọi người thở trăm chân ăn ai chui bán thế vô vô miền miền ảm rách nhập thẳng rồi hai xua tạp và tiền thầy về thầy cứ miền mua là than còn tốt nó bỏ ảm rách nó có gõm đi ạ là ô tạp báo đi ạ viết ăn miền chân ai phòng màn bài tê cho thật đó lắng chỉ vui đừng khai chẳng cái thọc banh tốt ơi cái thọc banh tốt cái thọc cũng tích mua là than tốt năng hơi chắc xua thật ta khám ai tao chỉ dạng nè nha phụ năm tao phụ o con son đập hiếp triêm vịnh co phong nè bởi sân chỉ miên sân kriêm tay quan tục thân cứ chọc hoài khám ai chọc hoài dương thấu tự tu rôn phi ca chỉ liên biến ở bên này cứ yuôn về chỉ liên biến cứ sọc cho bác on đạc chiết mà vì dụ cách prom priêm thơ chỉ phải giao việc tiện nè bọc ổ tập dạng bên tên chân môn nâng cầm ai bên trái xong nẹ phải chạy cái tên người ta chắc clip để cho phép con nâng mình tích làm bây dương ai bán ở lâu lục xây nâng ở Việt Minh bỏ dưỡng bằng snap xoay vô rừng nâng hay dưỡng thu cả bỏ sai và to thì bà xong học cơ xa đàm rịch càng là bây chmua The Wall Street Journal đại cả bình năm bí bọn đập rộng bùn cơ lòng tứ thuốc liệt rồi đang bìa bạch xâm lý vào đây bạch cứ ra rắt thập bà Campuchia rồi bà tay tàn dù rằm trời khôn sàn lùa chọc công tra xong ngắt cho mùi bật thị trấn ở bà bà cùng bùng phai công tập chân tự riêng bà đánh mong nù hay là ní bọn to liệt rồi đáng thà chấn cho một thua tùm nơi bà cầm nơi cùng bùng phai riêng nì à chịp này mỗi nơi ca trìm thua xong kìm đầm bầy đần đám dục cọt tài quán một cục rông nìa bế nạ cột chỉ rốt mùa than tòa bà riêng nì chắc bà mưa tới đôi khi tên nâng mùa than tòa chân nơi lưu có hai năng chân Alexander Neil is a former defense analyst for the British government. Kasani, ban strong pasan ne chmlien san da sok dom ban ndo Pacific, ne visie stan trai chrieu vetika Pacific, da min mulathan ne ti krong Honolulu, ne ko Hawaii ne sahara amrej, ning chi atayta ne viphie visai ka pi chien, oy ratha pibha angle, ke lok Alex Neil, tha ka vivot do chap raha, ne tam mulathan top chen ne leu ko Hainan, ning neu kompong phariem ne riyak pe chong krai ni. អាចជាយុទ្ធសាស្ត្ររបស់ចិនដើម្បីត្រៀមធ្វើសង្គ្រាមដណ្ដើមយកកោះតៃវ៉ាន់មកគ្រប់គ្រង The United States asks if China has សហរដ្ឋអាមេរិកចោទសួរថាតើចិនបានបង្ហាញពីគោលដៅរបស់ខ្លួនក្នុងការអភិវឌ្ឍប្រកបដោយសន្តិវិធីនៅទូទាំងតំបន់ទាំងនេះដែរឬទេតើការចំណាយលុយដ៏សម្បើមទាំងនេះសម្រាប់បម្រើឲ្យគោលដៅអ្វីចម្លើយដែលមនុស្សជាច្រើនភ័យខ្លាចថានឹងខ្លាចជាការពិតនោះគឺថា
ឺដើម្បីលុកលុយដណ្ដើមយកកោះតៃវ៉ាន់ដើម្បីបង្កើនភាពតានតឹងកាន់តែខ្លាំងឡើងខ្លាំងឡើងនៅច្រកសមុទ្រតៃវ៉ាន់ដែលអាចនឹងបណ្ដាលឲ្យមានចំនួនដែលមិនអាចគ្រប់គ្រងបានបាទដោយអស់លោកនាងកញ្ញាបានដឹងហើយថាថ្មីថ្មីនេះអគ្គរដ្ឋទូតចិនបានដាស់តឿនរំលឹកដល់រដ្ឋាភិបាលហ៊ុនម៉ាណែតថាកុំភ្លេចការអភិវឌ្ឍការជួយអភិវឌ្ឍប្រទេសជាតិការជួយធ្វើឲ្យសេដ្ឋកិច្ចជាតិរីកចម្រើនណាគេថាកុំភ្លេចគុណគេអានេះទី1ឥឡូវនេះអតោហៀវាកំពុងតែគៀកកកម្ពុជានឹងឲ្យចូលរួមសង្គ្រាមប្រឆាំងកោះតៃវ៉ាន់ជាពីតៃវ៉ាន់ជាមួយវាហាអញ្ចឹងតើប្រទេសជាតិយើងទៅជាយ៉ាងណាបងប្អូនណាគ្រោះថ្នាក់ខ្លាំងណាស់បាទអញ្ចឹងឯងតើប្រទេសជាតិតើស្ថានភាពនៅប្រទេសខ្មែរវាកំពុងតែគេកំពុងតែចាប់អារម្មណ៍លើស្អីហើយនឹងមានរឿងអីកើតឡើងឥឡូវយើងក៏លេខមកមើលការដឹកនាំរបស់ហ៊ុនសែនវិញតើហ៊ុនសែនក៏លុកប្រជាពលរដ្ឋរដ្ឋាភិបាលហ៊ុនម៉ាណែតក៏លុកប្រជាពលរដ្ឋមិនអញ្ចឹងសូមអ្នកស្រីសឿងកុនធាមេតាជួយចាប់អារម្មណ៍ពីព្រឹត្តិការណ៍នៅក្នុងស្រុកសិនថាតើមានរឿងអីកើតឡើងដែលគេកំពុងតែពពុះស្ថានភាពហ្នឹងបាទសូមអញ្ជើញបាទចាំអរគុណលោកចាំសុភ្រឹមម្ដងទៀតហើយក៏សូមជម្រាបសួរអ្នកស្រីយើងទីផងសាច់ជាថ្មីម្ដងទៀតចាជីវិតរបស់ទីអសូមក៏ថ្មីគុំក៏ម្ចាស់ព្រះអង្គនៅសូមជម្រាបសួរទៅដល់បងប្អូនជនរួមជាតិខ្មែរដែលនៅក្នុងទីនេះក្រៅទីហើយក៏សូមជម្រាបសួរទៅដល់បងប្អូនជនរួមជាតិខ្មែរដែលតែងតែតាមដាននៅគេអត្តពលវិរៈភាពសំរងស៊ីបានចាក់ផ្សាយនៅគឺពេលវេលានឹងបងដដែលចាចាអឺប្រធានបទថ្ងៃនេះយើងឃើញថាកម្ពុជាកំពុងតែឈានចូលរដូវមរណៈចាស់ឬប្រធានបទនេះគឺក្តៅកគប់តែម្ដងប៉ុន្តែយើងក៏លើកទៅបងប្អូនប្រជាពលរដ្ឋមួយចំនួនគាត់មិនចាប់អារម្មណ៍ចាស់យើងឃើញថាកងទ័ពមូលដ្ឋានឯតបចិនដើម្បីនៅសមរភូមិយើងឃើញថាគ្រោះថ្នាក់ហើយព្រឹត្តិការណ៍មួយនេះយើងឃើញថាបើសិនជាមានរឿងវាយសម្រាប់ទៅចូលកោះតៃវ៉ាន់ដោយជាលោកប៉ែនចន្ទសុភាបានមានប្រសាសន៍ថាខ្មែរយើងជាអ្នករងគ្រោះចា៎ខ្មែរយើងគឺរងគ្រោះទាំងស្រុងតែម្ដងហេតុអ្វីដែលលោកហ៊ុនសែនគាត់មិនដែលចាប់អារម្មណ៍ឬក៏និយាយឲ្យបងប្អូនប្រជាពលរដ្ឋយល់ដឹងពីរឿងនេះទេប៉ុន្តែបែរជានៅស្រុកខ្មែរឥឡូវនេះតាំងពីលោកហ៊ុនម៉ាណែតឡើងកាន់តំណែងមិនតាន់បានមួយឆ្នាំយើងឃើញហើយបង្ហួតនឹងធ្វើបាបប្រជាពលរដ្ឋគ្រប់ទីកន្លែងទាំងអស់យើងមើលឃើញដើមឡើយចូលបានមិនតាន់បានប្រមាណខែណាយើងមើលឃើញមានបង្កើតព្រឹត្តិការណ៍ផ្លែកផ្លែកដូចជាក្រុមចោណាបញ្ញាណាបោកប្រជាពលរដ្ឋឆ្លងប្រជាពលរដ្ឋហើយក្រោយមកមានថាมันអាចទៅចាប់មេមន់ទៅឲ្យមេមន់ដើម្បីពងដើម្បីយកពងទៅចែកប្រជាពលរដ្ឋអានេះគឺជាព្រឹត្តិការណ៍មួយដែលយើងគួរចាប់អារម្មណ៍នៅទិសដីរបស់លោកហ៊ុនម៉ាណែតចា៎ហើយក្រោយមកទៀតយើងឃើញនៅក្នុងប្រទេសកម្ពុជាវាសម័យឥឡូវនេះយើងនៅឃើញហេតុការណ៍ថ្មីថ្មីចាដែលបង្វក់ឲ្យប្រជាពលរដ្ឋណាបង្វក់រឿងអីដែលមិនឲ្យប្រជាពលរដ្ឋសំទោសមិនឲ្យប្រជាពលរដ្ឋខ្មែរចាប់អារម្មណ៍ទៅរឿងដែលកងទ័ពចិនដែលមកមានទីចំណត់នៅសមុទ្រលៀមនេះអត់ឲ្យបងប្អូនជាពលរដ្ឋចាប់អារម្មណ៍រឿងហ្នឹងឯងបែរទៅជាមកបង្វក់ប្រជាពលរដ្ឋឲ្យរឿងឯណាបង្កើតក្រុមចោលស្របច្បាប់មន្ត្រីកយដើរប្រមូលយកពន្ធតាំងពីទូរស័ព្ទអំចិត្តពេលឡើងណានេះអារឿងទូរស័ព្ទនេះបងប្អូនទូរស័ព្ទនេះមិនមែនថាផលិតនៅស្រុកខ្មែរទេណាបើសិនជាផលិតនៅស្រុកខ្មែរយើងអាចបងប្អូនបានប៉ុន្តែស្រុកទូរស័ព្ទផលិតពីប្រទេសគេមកហើយធម្មតាទូរស័ព្ទអាជីវករដែលគាត់លក់នៅគាត់មិនមែនយកចូលឲ្យខ្លួនឯងទេប៉ុន្តែក្រុមហ៊ុនជាអ្នកបញ្ជូនចូលហើយក៏ទទួលពីក្រុមហ៊ុនបើសិនជាគាត់ត្រូវការបងប្អូនឯនោះមន្ត្រីកយក្រុមការត្រួតត្រាឲ្យរឿងពន្ធដារនោះគាត់បងពីគាត់បងពីអានេះក្រុមហ៊ុនតបាត់ទៅហើយណាក្រុមហ៊ុននាំចូលណាប៉ុន្តែអ្វីដែលគាត់ធ្វើមែនទែនដែលទៅជាប្រមូលតាមទីផ្សារយកទៅបងប្អូនមិនលើកលែងតាំងពីទូរស័ព្ទបងប្អូនប្រជាពលរដ្ឋគាត់យកទៅជួសជុលទៅចាប់អាចខ្លះគាត់ទិញវិជីវករនេះគាត់លក់គាត់ទៅទិញពីបងប្អូនប្រជាពលរដ្ឋជាអាខោថាទឹកទី1ទឹកទី2យកមកលក់ក៏ទៅតែយកតែបងប្អូនហេតុអីមិនវែងញែងមិនមើលឲ្យច្បាស់លាស់ធម្មតាបើសិនជារបស់គេបងប្អូនវាមាននៅលើទូរស័ព្ទហ្នឹងហើយហើយមិនអាចមកធ្វើបាបប្រជាពលរដ្ឋធ្វើឲ្យមានប្រជាពលរដ្ឋវឹកវរអញ្ចឹងទេហើយធ្វើបាបប្រជាពលរដ្ឋទេហើយយើងមិនធំឃើញអាទូរស័ព្ទវាមានអាស្បែកជើងនេះទៀតវាអស់ចិត្តហើយខ្ញុំសួរថាក្រុមគ្រួសារប៉ាក់ពលតកោហ៊ុននោះសុទ្ធតែពាក់ដៃជើងថ្លៃថ្លៃនោះតើមានបងប្អូនចូលរត់ទេអត់ណាខ្ញុំចង់សួរអញ្ចឹងវាតែឃើញលោកហ៊ុនម៉ាណែតគេហៅថាទៅរៀនដល់ប្រទេសគេគេហៅថាមានចំណេះចំណាញសេដ្ឋកិច្ចពេញខ្លួននៅប្រទេសគេនីមួយៗប៉ុន្តែមកអភិវឌ្ឍស្រុកខ្មែរមកដឹកនាំស្រុកខ្មែរគឺចង់មកសៀតគេហៅថាម៉ាណែតប្រែចាប់ជាតិមិនអត់មានពេញខុសត្រូវណា
បងប្អូនខ្ញុំតោះខ្ញុំនិយាយពីអសរុបបន្តិចហ្នឹងគេហៅថាប្រាប់ចាប់ជាតិណាមិនស្គាល់ផងមិនស្គាល់ត្រូវទេដឹងតែជក់ឈាមជក់ទទួលពីប្រជាពលរដ្ឋខ្មែរតែម្ដងបើសិនជាយើងធ្វើជាយុរដ្ឋមន្ត្រីយើងចង់ឲ្យប្រជាពលរដ្ឋខ្មែរគោរពឲ្យប្រជាពលរដ្ឋខ្មែរគ្រប់គ្រងគួរតែយើងដើរពីកន្លងឪពុកថាឪពុកនោះគឺថាដឹកនាំប្រទេសខោថាក្បត់ជាតិលុកជាតិណាដីតលេបឹងបួរណាដីរ៉ែដីភ្នំព្រៃខ្លាយជាវាលរហូតឋានទាំងហ្នឹងណានឹងឪពុកណាធ្វើឲ្យប្រជាពលរដ្ឋខ្មែររងទុក្ខនេះតាប៉ុន្តែដល់ពេលកូនវិញគិតជាសាហាវទៅទៀតអញ្ចឹងខ្ញុំសូមដាក់ងារថាហ៊ុនម៉ាណែតប្រែតចាប់ជាតិណាគឺបោកជញ្ជក់ឈាមជញ្ជក់ផ្ទុកប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋវិធានាហើយយើងមើលឃើញរឿងរ៉ាវដែលធំបំផុតណាយើងមើលឃើញកងទ័ពចិនណាដែលមកចាប់គឺនៅទីតាំងសមុទ្ររៀងគេដែលមានរឿងកើតឡើងនៅកោះតៃវ៉ាន់តើអ្នកណាដែលរងគ្រោះហើយតើអ្នកណាដែលឈ្លានពានយកឱកាសនេះមកឈ្លានពានធ្វើបាបសម្រាប់ខ្មែរយើងជនជាតិយួននេះឯងព្រោះណាពួកអាយុនពួកមនុស្សជាមិនមែនគឺហៅថាថ្មីថ្មីនេះគឺថាវាបំណងចិញ្ចឹមចិត្តចង់យកប្រទេសកម្ពុជាមិនថាកម្ពុជាក្រមិនថាកម្ពុជាក្រតាំងពីយូរហើយហើយសួរថាបងប្អូនរបស់យើងទាំងអស់គ្នានេះណាយើងអាចតស៊ូបានដូចគេដែរអត់យើងគ្រាន់តែតស៊ូមិនទាន់បាន100ឆ្នាំផងប៉ុន្តែគេចិញ្ចឹមចិត្តរាប់រយឆ្នាំឯងចង់បានឆ្លៀនពៀនតែយើងជឿយើងត្រូវពិចារណាហើយយើងកុំទៅជឿអាការបង្កក់អាការប្រែស្ថានភាពដែលអារឿងគុណដារឿងទូរស័ព្ទរឿងស្បែកជើងនេះនេះជាកលល្បិចរបស់ប្រពោហ៊ុនទេចាប្រពោហ៊ុនមានមហិច្ឆតាណាគឺដែលមិនខ្វល់ពីប្រទេសជាតិមិនខ្វល់ពីការស្វាគមន៍ប្រជាពលរដ្ឋទេយើងមើលឃើញរាល់ថ្ងៃនេះសម្រាប់ខ្ញុំជាពលរដ្ឋខ្មែរខ្ញុំឈឺចិត្តណាពេលដែលឃើញយុរដ្ឋមន្ត្រីខ្មែរមកធ្វើបាបខ្មែរបែរជាធ្វើឲ្យសាសដតីមកឆ្លៀនពៀនមកធ្វើបាបខ្មែរតាមតែអំពើចិត្តហើយយើងមើលបងប្អូនប្រជាពលរដ្ឋខ្មែររាល់ថ្ងៃនេះណាដែលគាត់ខ្ញុំនិយាយសាសដើមមួយដោយគាត់និយាយគាត់ទៅលក់ទូរស័ព្ទជីវគាត់ដែលលក់ទូរស័ព្ទតាមសាសខ្លះគាត់អត់មាននេះផងណាគាត់អត់មានទុនប៉ុន្តែគាត់ទៅខ្ចីបីធនាគារដើម្បីយកមកប្រកបអាជីវកម្មបន្តិចបន្តួចដើម្បីបានផលចំណេញយកទៅសងធនាគារផងដើម្បីគ្រួសារផងប៉ុន្តែហេតុអ្វីណារបបលោកហ៊ុនម៉ាណែតជាយុរដ្ឋមន្ត្រីថ្មីដែលឡើងតាមជើងខុសអើដែលខុសច្បាប់នេះបែរជាបង្កើតព្រឹត្តិការណ៍យ៉ាងសាហាវព្រៃផ្សាយធ្វើឲ្យពួកគាត់ឈឺចាប់ហើយខ្ញុំចង់ផ្ដាំទៅលោកហ៊ុនម៉ាណែតណាព្រោះខ្ញុំមានស្ដាប់ព្រះសង្ឃមួយអង្គគាត់បាននិយាយថាលោកហ៊ុនម៉ាណែតកំដឹកនាំរបៀបខ្លាណាណាកំកោកាចខ្លាពេលដឹកនាំរបៀបសត្វខ្លាសម្ដីក្អៀងក្អាងកោកាចបើចង្កោមធំធំស្រែកសម្ដីលឺលឺឲ្យគេខ្លាចឲ្យគេគោរពឲ្យគេកោតប៉ុន្តែក្រោយខ្នងគេមិនញើទេណាបើសិនជាលោកហ៊ុនម៉ាណែតចង់ធ្វើជាយុរដ្ឋមន្ត្រីល្អយុរដ្ឋហ៊ុនម៉ាណែតដឹកនាំរបៀបសត្វមួនចាបងប្អូនប្រជាពលរដ្ឋសត្វមួនណាពេលដែរព្រឹកព្រលឹមត្រូវធ្វើអ្វីដើម្បីដំបូងរបស់នាំកូនចេញរកចំណីណាទាំងវងប្រកូនដើម្បីការចំណីប្រព័ន្ធចំណីឲ្យកូនស៊ីទៅមានណាកម្លាំងធំធាត់ហើយពេលបកពេលភ្លៀងថ្ងៃក្តៅសត្វមួនធ្វើមិនសត្វមួននឹងលាកដាស្លាប់ក្រុមកូននៅក្រុមពូទាំងអស់អានេះហើយជាគេហៅថាដឹកនាំរបៀបមួនធ្វើឲ្យកូនខ្មែរនឹងកោតខ្លាចគោរពសរសើរហើយប្រជាពលរដ្ឋខ្មែរគាត់ចិត្តល្អណាស់គាត់មិនដែលចិត្តអាក្រក់ទេទោះបីលោកហ៊ុនមិនអពុកធ្វើអាក្រក់ប៉ុន្តែកូនឡើងមកធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានភាពកក់ក្ដៅជួយជ្រោមជ្រែងការងារគាត់ណាកុំឲ្យគាត់ណាបាត់តាំងពីការងារធ្វើណាហើយអពុកដឹកនាំបាត់ EPA ឆាច GFP ទៅហើយឯកូនឡើងមកស្ដារមិនស្ដារបែរជាបង្វែកស្ថានភាពគ្រប់រឿងណាហើយយើងមើលឃើញអាគម្រោងជីកប្រែកដែលចូលគូណននេះនោះណាយើងមើលឃើញអាស្ថានភាពមួយហ្នឹងគឺគេហៅថាប៉ះពាល់ទៅដល់ប្រជាពលរដ្ឋជាខ្លាំងយើងមើលឃើញតាំងពីខេត្តកែបដល់ខេត្តកណ្ដាលមានប្រមាណខេត្តដែលប្រជាពលរដ្ឋទៅរងគ្រោះណារឿងមួយមិនទាន់និយាយឲ្យច្បាស់លាស់បែរជាបង្វែកចឹងបន្តថាត្រកូលហ៊ុនគឺជាត្រកូលដែលមួយដែលយើងមិនអាចទុកចិត្តបានបើសិនជាត្រកូលហ៊ុនបន្តដឹកនាំប្រទេសជាតិធ្វើឲ្យប្រជាពលរដ្ឋមិនត្រង់តែធ្លាក់ខ្លួនត្រីក្រឲ្យវឹកវរគេហៅថាសតិអារម្មណ៍ប្រជាពលរដ្ឋរាល់ថ្ងៃនេះបែកអស់ដោយសារគាត់ត្រកូលហ៊ុនបង្ហក់ហើយបែរដូចជាយុវជនយុវនារីណារាល់ថ្ងៃនេះដោយសារអីដោយសារត្រកូលហ៊ុននឹងឯងធ្វើឲ្យគាត់បាត់បងប្អូនខ្លះគាត់បាត់សតិអារម្មណ៍ដោយសារគ្រឿងញៀនគ្រឿងស្រវឹងយើងមើលឃើញណារាល់ថ្ងៃនេះជនជាតិចិនជនជាតិយួនមកបង្កណាគេហៅថាជនអូក្រិតថាអូក្រិតជនដែលនៅប្រទេសកម្ពុជាគឺពេញប៉ុន្តែយើងមើលឃើញរបបបដិការតកូនពីឪពុកដល់កូនដែលទៅការពារដែលទៅរកវិធានការអាណាចក្រការឲ្យមានច្បាប់មឹងមាត់ទៅលើជំនឿចិនជំនឿយួនអត់គឺអត់ទេម្ដងឲ្យគេធ្វើតាមចិត្តណាហើយបើសិនជាជួយគ្រឿងញៀនទៅវិញខ្ញុំចង់
ជំនឿចិនដែលជួលគ្រឿងញៀនឬមួយអ្នកដែលធំធំជាជួលគ្រឿងញៀនវិញគ្រាន់តែចាប់ហើយថតជាវីដេអូហើយបង្ហោះតាមបណ្ដាញសង្គម Facebook ណាគ្រាន់តែធ្វើឲ្យតែល្អមើលប៉ុន្តែចាប់ពីមុខប្រឡែងពីក្រោយយើងមើលណាប្រទេសគេណាអត់តែនាំគ្រឿងញៀននៅប្រទេសវៀតណាមឃើញអត់ឲ្យតែអ្នកណាជួយគ្រឿងញៀនទោះត្រូវប្រហារជីវិតប៉ុន្តែស្រុកខ្មែរអត់ទេណាស្រុកខ្មែរអត់ទេអញ្ចឹងហើយធ្វើឲ្យស្រុកខ្មែរមានអំពើពុករលួយគ្រប់ចាន់ថ្នាក់ទៅជាបរិវត្តរងគ្រោះដោយសារអីដោយសារអញ្ចឹងណាហើយយើងក៏លេខទៅមើលក្រុមក្នុងក្រសួងស្ថាប័នទាំងអស់មិនថាក្រសួងការពារជាតិមិនថាក្រសួងមិនថាក្រសួងកិច្ចការនារីមិនថាក្រសួងលក្ខណៈគឺគ្រប់ក្រសួងទាំងអស់គឺអត់មានបានធ្វើអីបើក្រសួងការពារជាតិក្រសួងហាមតីវិញក្រសួងការពារជាតិខ្ញុំថាមិនមែនការពារជាតិទេគឺរំលាយជាតិតែម្ដងកំទេចជាតិឲ្យសាប់សូន្យតែម្ដងហើយបើក្រសួងសេដ្ឋកិច្ចវិញគឺសេដ្ឋកិច្ចនៅក្នុងស្រុកខ្មែរគឺថាសូន្យឈឹងតែម្ដងទៅបងប្អូនរាល់ថ្ងៃនេះក៏រឿងសេដ្ឋកិច្ចរឿងដំណាំដាំដុះរឿងធ្វើស្រែស្រូវចម្ការតែគាត់មានទីផ្សារទេអត់អានេះហើយចំណុចមួយគឺថាយើងគ្រោះថ្នាក់គ្រប់សពបែបយ៉ាងមិនថាកន្លែងណាដូចកន្លែងណា25ខេត្តក្រុងប្រជាពលរដ្ឋខ្មែររួមគ្រោះដោយអំពើដែលត្រកូលហ៊ុនដឹកនាំអញ្ចឹងបងប្អូនត្រូវចងចាំបងប្អូនត្រូវប្រុងប្រយ័ត្នឲ្យបងប្អូនត្រូវចាំឲ្យខ្ញុំគិតថាពេលដែលលោកហ៊ុនម៉ាណែតដឹកនាំប្រទេសរឹតតែធ្វើបាបប្រជាពលរដ្ឋប្រជាពលរដ្ឋមិនស្ងប់ទេខ្ញុំជឿថាប្រជាពលរដ្ឋនឹងងើបឡើងហើយគ្មានណាបន្ទុកឲ្យគេធ្វើតាមរង្វើចឹងទេឥឡូវយើងមើលឃើញតាំងពីយកពុនស្បែកជើងតាំងពីយកពុនទូរស័ព្ទ N77 អាតម្លៃតែប្រហែល50ប្រហែលដុល្លារទៅតែបងពុនដល់លើសពីអាតម្លៃទិញទៅទៀតតែប្រជាពលរដ្ឋឯណាគេស៊ូទៅណាអញ្ចឹងបងប្អូនគួរតែចាំឲ្យពិចារណាបើអារបបនេះវាអស់ជំរឹះដែរប្រកបគុណអស់ជំរឹះដែរអញ្ចឹងពេលនេះគេហៅថាបង្កើតព្រឹត្តិការណ៍ផ្សេងៗដើម្បីបំផន់ផ្នែកយើងទាំងអស់គ្នាអញ្ចឹងគ្រោះថ្នាក់គេហៅថាពិធីនគរថ្ងៃនេះគេហៅថាប្រទេសកម្ពុជាឈានចូលដល់រណ្ដៅមរណៈនឹងឲ្យបងប្អូនទៅចាំឲ្យពិចារណាទាំងអស់គ្នាចាស់ខ្ញុំសូមអរគុណបងប្អូនសូមពរបាទអរគុណច្រើនណាស់អ្នកស្រីសឺកុនជាដែលបានជួយបញ្ចេញទស្សនៈដល់របស់ក្បាយពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងហើយអ្វីដែលសំខាន់គឺព្រឹត្តិការណ៍កំពុងតែកើតឡើងដែលគេកំពុងតែពង្រួមពង្រៀងខ្ញុំក៏ចង់រំលឹកឡើងវិញថាជាធម្មតារដ្ឋមួយប្រទេសមួយបើសិនជាមុននឹងគេធ្វើអីគេចោះចាប់ស្អីបើគាត់មានសុខឆន្ទៈជាមួយប្រជាជាតិខ្លួនឯងឬក៏មិនមានល្បិចកលទុកកាត់ស្ថានភាពផ្សេងៗហ្នឹងគឺគាត់ទៅប្រកាសមុនហើយគាត់ប្រកាសគាត់ចង់ចាប់ស្អីតាមម៉ូតូស្បែកជើងឬក៏ទូរស័ព្ទហ្នឹងហើយទូរស័ព្ទហ្នឹង N77 តម្លៃតែ10ដុល្លារទេអ្នកស្រីគុនធាមិនមែនតម្លៃ50ដុល្លារជាងទេគឺ10ដុល្លារទេបាទអាហ្នឹងគឺហើយគេថាមិនគួរណាឲ្យទៅបង់ពន្ធរហូតដល់93ដុល្លារទេហើយអ្វីដែលអ្នកស្រីគាត់ជាលើកឡើងគឺខ្ញុំមានការចាប់អារម្មណ៍មួយទៀតថាតែកតិនទៅនឹងក្រសួងការពារជាតិនេះគឺវាធ្វើឲ្យគ្រោះមហន្តរាយទៅដល់ប្រទេសជាតិដោយសារតែចារកម្មយួនកងតបយួនវាចូលនៅក្នុងពេញតាំងមិនធំថាក្រសួងការពារជាតិទេក្រសួងការពារជាតិគឺតាមក្រសួងខាងកំណែនគឺគេឲ្យទិន្នន័យមកខ្ញុំគឺមាន100,000នាក់គាត់តើហ៊ាន100,000នាក់បាទ100,000ទៅ150,000នាក់ហ៊ុនសែននិយាយថា100,000នាក់ទេខាងកម្ពុជាគេឲ្យ150,000នាក់តែស៊ីប្រាក់ខែរដ្ឋខ្មែររាល់ថ្ងៃនេះហើយសួរថាវាទៅធ្វើអីចេញអញ្ចឹងតែវាអួតខ្លួនវាលេងល្បិចថាវាទៅពឹងចិនដើម្បីរំដោះខ្លួនចេញពីពយួននោះគឺជារឿងបោកប្រាស់ហើយឡូវគឺល្បិចមួយទៀតគឺទៅអោបចិននេះគឺនាំចង្រៃដល់ប្រទេសជាតិហើយតែដើម្បីកុំឲ្យខាតពេលយូរសូមឲ្យអ្នកស្រីអតិកងជួយបញ្ចេញទស្សនៈពាក់ព័ន្ធទៅនឹងប្រធានបទនឹងដែលពិភពលោកកំពុងតែគេមានការចាប់អារម្មណ៍ខ្លាំងពីហានិភ័យសម្រាប់កោះតៃវ៉ាន់ហើយនឹងហានិភ័យដែលកម្ពុជាខ្លួនឯងដែលហ៊ុនសែនបន្សល់ទុកនោះក៏ហៅអីអត់ដែលចូល legacy មរតករបស់ដែលចូលដែលបន្សល់ទុកតែភាពគេហៅថាវិនាសកម្មហើយនឹងសោកនាដកម្មដែលភាសាអង់គ្លេសហៅថា destruction and strategy អញ្ចឹងណាសួរថាតើខ្មែរយើងកំពុងតែគិតអីហើយខ្មែរយើងកំពុងធ្វើអីហើយអ្នកនយោបាយកំពុងគិតអីកំពុងធ្វើអីហើយអ្នកស្រីយល់យ៉ាងណាដែរចំពោះអាព្រឹត្តិការណ៍ដែលកំពុងតែក្តៅនៅកោះតៃវ៉ាន់នេះហើយវាឆ្លងបង្ហាញពីអាព្រឹត្តិការណ៍ដែលកំពុងកើតឡើងនៅស្រុកខ្មែរដែរសួរថាវាដូចជាវាខុសគ្នាយ៉ាងម៉េចសូមអ្នកស្រីជួយបញ្ចេញជាទស្សនៈទៀតបាទចាសូមអរគុណលោកខាងសង្គ្រាមហើយខ្ញុំសូមជូនមកតាអ្នកស្រីសន្តិភផងដែរហើយជាបឋមខ្ញុំសូមប្រាប់ឲ្យបងប្អូនគុណមកតាប្រាប់ប្រអងខ្ញុំជំរាបសួរដល់ពួកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលកំពុងតាមដានគេហៅថាពួកវិរៈជាតិតាមរងស៊ីផងដែរចាជាទីគោរពដោយដែលប្រធានបទយើងថ្ងៃនេះបានដឹកឡើងថាប្រទេសខ្មែរយើងកំពុងតែឈានចូលរណ្ដៅមរណៈក្នុងក្រុងចាដោយតែលើប្រធានបទយើងបានដឹកឡើងថ្ងៃនេះចឹងប្រទេសកម្ពុជាឈានចូលរណ្ដៅមរណៈ
តសែនជ្រៅតាំងពីដំណន់លោកហ៊ុនសែនបានដឹកនាំរហូតមកមិនមានតើទេមិនខ្វះនេះទេចា៎តាដែលដឹកនាំរបស់លោកហ៊ុនសែន40ឆ្នាំកន្លងមកគាត់តែងតែដឹងស្រាប់ហើយថារបបដឹកនាំរបស់លោកហ៊ុនសែនគឺនៅក្រោមមន្ទីររបស់យួនណាហើយគាត់ធ្វើអ្វីអ្វីគឺដើម្បីយួនគាត់មិនដែលថាជួយអន្តរាគមឬក៏ដោះស្រាយដល់ប្រជាពលរដ្ឋឲ្យមានជីវភាពទូទាំងរួចផុតពីការក្រីក្រទេតែសប្តាហ៍នេះមិនថាពីហ៊ុនសែនដល់លោកហ៊ុនម៉ាណែតទេគាត់តែងតែបង្កតចរាចរដល់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋគឺគណនាទឹកនេះហើយដូចសប្តាហ៍ជាដើមដូចជាប្រតិបត្តិតាមគោលរឿងនៅស្រុកខ្មែរដែលពីប្រជាពលរដ្ឋប្រួយពីកោះតៃវ៉ាន់ណាពីសមរភូមិដែលកងតបចិនដែលមកជួយជើងនៅសមរភូមិជាដើមហើយកំពុងតែហើយរួមពីកប៉ាល់ចិនដែលមកស្នាក់នៅស្រុកខ្មែរយើងតាំងពីឆ្នាំ2023នៅអំឡុងខែ5មកមកនេះហើយបើសិនណាចិនគេវាយកោះតៃវ៉ាន់ទេគេនឹងត្រូវការកងតបពីស្រុកខ្មែរដើម្បីទៅជួយទេអាយគេតែងតែរំលឹកដល់ហ៊ុនសែនថាអ្វីដែលគេជួយកសាងប្រទេសខ្មែរគឺជាគុណរបស់គេសូមឲ្យព្រះគុណចិនបាននឹងហើយដែលចិនកំពុងគ្រប់ទីប្រទេសខ្មែរយើងឲ្យជាចូលក្នុងការមួយដោះស្រាយមិនរួចណានេះហើយគឺជាហានិភ័យថាចំពោះប្រទេសខ្មែរយើងហើយបងប្អូនប្រជាពលរដ្ឋជាពិសេសគឺយុវជនខ្មែរអ្នកនយោបាយនៅស្រុកខ្មែរតែបានអត់មានប្រតិកម្មអីកើតឡើងឲ្យស្ងាត់ស្ងៀមឈឹងឬក៏ពួកគាត់ខ្លាចបញ្ជាលោកហ៊ុនសែនអំណាចហ៊ុនម៉ាណែតមិនហ៊ានបញ្ចេញពីព័ត៌មានការពិតនៅស្រុកខ្មែរបច្ចុប្បន្នដែលទៅកុកតាមទាំងពួកយើងជាពលរដ្ឋខ្មែរយើងមិនអាចនៅអបដៃខ្លួនមើលទេយើងតែងតែព្រួយបារម្ភពីហានិភ័យនៅស្រុកខ្មែរណាហើយក៏ជាសង្គ្រាមលោកលើកទី3ដែលចុងក្រោយតែជាអាមេរិកវាយគ្នាទៅទីយួនក្នុងយួនជាមួយយួនដើមហើយវាយគ្នាយួនជាមួយយួនតែគេដណ្ដើមលោកទឹកដីខ្មែរតែដល់បច្ចុប្បន្ននេះយួនគេមិនចូលឱកាសដែលគេមានមហិច្ឆតាលេបយកទឹកដីខ្មែរទេគេនៅតែមានមហិច្ឆតាមានចិត្តមួយដែលឆ្លៀតឱកាសបើមានឱកាសគេនឹងទៀនទៀនខ្មែរច្បាស់ជាមិនខានទេហើយនៅពេលដែលចិនកំពុងតែបង់យកកោះតៃវ៉ាន់នឹងអាចជាឱកាសរបស់យួនដែលទៀនទៀនទឹកដីខ្មែរយើងជាលើកទី2ទី3ទៅលោកសិនសង្គ្រាមបានលើកនេះហើយគឺជាផ្នែកផ្សព្វផ្សាយខ្មែរចា៎របៀបនេះសម្បងយើងតាមនំជីបានឆ្លុះបញ្ចាំងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរប្រជាជនខ្មែរស្របស្ងាត់ដល់លាតដាងពីមហិច្ឆតារបស់យើងដោយធ្វើសកម្មភាពស្របខ្មែរដោយមានការបិទបាំងពីប្រព័ន្ធបដិការលោកសែនតែងតែកាយកត់ទុកមិនបញ្ចេញឲ្យប្រជាពលរដ្ឋខ្មែរយើងបានដឹងដើម្បីគ្រប់ចាត់យួនជួនការពីអំណាចរបស់សែនណាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរក្រៅតែនឹកត្រូវគិតពីអាយុជីវិតប្រទេសខ្មែរយើងក្នុងថ្ងៃអនាគតនេះគឺខ្លាំងពីយ៉ាងណាណាបងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់ភ្លេចតាមថាលោកហ៊ុនសែនគាត់មិនមានជំនឿដឹកនាំខ្មែរទេតែគាត់ធ្វើគឺបំផាញខ្មែរដើម្បីដល់មហាសាឲ្យប្រទេសណាឲ្យគេចូលទៅកាន់កាប់នៅប្រទេសខ្មែរក៏ដូចជាថាបិទបាំងនៅជនអន្តោប្រវេសន៍ចូលទៅជាតិដល់ប្រទេសខ្មែរយើងរត់ចាប់លៀនគ្រួសាររត់ចាប់បានគ្រួសារដែលឲ្យនៅបាត់ចន្ទ្រាយបានប៉ុណ្ណោះក៏ត្រាប់ច្បាស់នេះហើយគឺជាវិបត្តិរបស់យើងគេមានមេបញ្ជាថាគេទៅជាលោកហ៊ុនសែនតពលហ៊ុននេះបាននៅក្រោមជាទីធ្វើអ្វីបីតាមយុទ្ធបញ្ជាបងប្អូនជាបរិវត្តគេចាប់ហើយយួនពីមកដល់ស្រុកខ្មែរគេចំណោពោះឲ្យលោកហ៊ុនសែនណាស់ទទួលនៅសំណើរបស់គេមិនថាក្នុងការសិក្សារៀនសូត្រក្នុងការទទួលជាបរិវត្តគេក៏បានកក់ក្តៅទេលោកហ៊ុនសែនទទួលបានទាំងអស់ណាហ៊ុនម៉ាណែតទទួលបានទាំងអស់តែប្រជាពលរដ្ឋខ្មែរទាំងជាក្រមមានរូបពុះណាព្រោះនៅតាជន់គៀបសង្កត់បាត់សេរីភាពដល់លោកសែនមានបានក្នុងគួរឲ្យយូនជួយមើលតែសង្គមពលរដ្ឋខ្មែរក្រដែរគឺអត់មានទេសប្តាហ៍នេះលោកសែននៅតាមមិនធ្វើធ្វើតាមសង្គមក្រហើយខ្ញុំក៏មិនថាតែខ្មែរតាមសង្គមក្រពួកគាត់រួមគ្រោះថាយូនពួកគាត់តែងតែធ្វើបំផាស់ទីណានការពារពួកគាត់ទីក្នុងតែស្បតែរឿងបំផាស់ប្រជាពលរដ្ឋខ្មែរក្នុងប្រទេសខ្មែរដែលជាសង្កត់ដោយជនថាការនេះតែគេមកប្លន់យកទីទឹកទេសសម្បែងមិនវិញពលរដ្ឋក្នុងតាមជួតែលោកហ៊ុនម៉ាណែតដែលម្លងថ្មីថ្មីមិនដល់ដល់មកណាក៏មានបានមកការពារប្រជាពលរដ្ឋខ្មែរឲ្យរួចផុតពីគ្រោះគ្រោះដីព្រឹកព្រោះតែសម្បែងវិញទីពីដំណោឋានដែរឬទេហើយបងប្អូនបានឃើញហើយការបាត់បង់របស់លោកហ៊ុនសែនជាមួយផងតតទូទាំងថាឯកតាមជីវលឯកតាមកងតបទេហើយនៅក្នុងប្រទេសខ្ម
mai tai របស់លោកហ៊ុនសែនរហូតតពូជមិនមានឋានៈណាមួយដែលដោះស្រាយលោកគឺទីផលជូនប្រជាពលរដ្ឋអាចយ៉ាងឡើយមិនទេការតកំពៀឲ្យជួយបដិការជូនអន្តរប្រវេសន៍ថាគុំចូលមកស្រុកខ្មែរយើងយ៉ាងអធិកធនដណ្ដើមការងារដណ្ដើមអាជីវកម្មរបស់ខ្មែរយើងពលរដ្ឋខ្មែរយើងតែងតែតសុខតាមដកកសិករកសិកម្មជាច្រើនស្ថិតណាហើយលោកហ៊ុនសែនអត់មានបានរកដំណោះស្រាយដើម្បីរកទីផ្សារគាត់បានទៅនៅដោយស្រុកទៀតទេហើយដែលប្រមុខហ៊ុនសែនតែថានៅប្រទេសខ្មែរមានសន្តិភាពបងប្អូនបានឃើញស្រាប់ហើយនៅស្រុកខ្មែរមានសន្តិភាពគឺគាត់លោកហ៊ុនសែនហ្នឹងដូចស្រុកខ្មែរស្រុកខ្មែរនៅកងទ័ពនៅស្រុកខ្មែរហ្នឹងហើយប្រទេសសន្តិភាពទាំងការផ្លាស់ប្ដូរថាប្លង់ពីគាត់ខ្មែរស្រុកខ្មែរដែរបាទណាហើយដូចជាលោកហ៊ុនសែនអញ្ចឹងបានទៅនៅស្រុកគេដែលជាលទ្ធិជាតិអធិបតេយ្យដែលគេគោរពចិត្តពលរដ្ឋគាត់មកទៅយកច្បាប់នឹងមកដឹកនាំការពារប្រជាពលរដ្ឋគេឲ្យមានសិទ្ធិក្នុងការរស់នៅក្នុងការចិញ្ចឹមជីវិតព្រោះយើងជាប្រជាពលរដ្ឋខ្មែរយើងក៏មានសិទ្ធិដែរណាហើយថ្នាក់ដឹកនាំប្រទេសនីមួយនីមួយក្នុងការបោះឆ្នោតដែលពេញពីខាងទីប្រជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងឲ្យធ្វើជាមេដឹកនាំហើយលោកហ៊ុនសែនសប្តាហ៍គាត់មានធ្វើតាមបាត់ដែលមានដឹកនាំការពារប្រជាជាតិប្រជាពលរដ្ឋឯនេះហើយយើងជាប្រជាពលរដ្ឋយើងមានសិទ្ធិដកណាមេដឹកនាំដែលធ្វើខុសច្បាប់ពីរដ្ឋធម្មនុញ្ញដែលបង្កើតមកពីប្រជាពលរដ្ឋយើងបានគាំទ្រឲ្យគាត់នៅជាមេដឹកនាំបើគាត់ដាក់ប្រជាជនរដ្ឋធម្មនុញ្ញយើងជាប្រជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេសយើងក៏មានសិទ្ធិដកគាត់ពេញពីនយោបាយរដ្ឋបាលដែរណាគាត់គន់មកណាស់ចប់ថ្ងៃអញ្ចឹងមិនពីឆន្ទៈប្រជាពលរដ្ឋទេនេះគាត់កំសាកំសាន្តប្រើអំណាចផ្ដាច់ការណាលើកអំណាចឡើងជានយោបាយថ្មីថ្មីដើម្បីបង្កើតក្រុមពួកបកប្រជាដោយជាជនទីផ្ទៃផ្ទាល់ឲ្យធ្វើបាបប្រជាពលរដ្ឋខ្មែរដែរគាត់ធានារីកពលនៅក្នុងសង្គមខ្មែរយើងដែលរួមព្រោះដោយការរំលោភពៀនសិទ្ធិភាពរំលោភលោកដីទីហើយពួកគាត់ខ្វល់ខ្វាយពីសង្គមជាតិដែលជួយជាតិមិនហូតហូតតែទៀតគាត់មិនទីមិនទីឲ្យចាក់ពួកគាត់ប្រកាសគុកអសវៈគុំខាំងមានធម្មតានេះហើយដែលអាចដាក់បញ្ចាំងឲ្យប្រជាពលរដ្ឋបានឃើញយ៉ាងច្បាស់អារបបលោកហ៊ុនសែនរបបមួយហ៊ុនថ្ងៃនេះគឺធ្វើដើម្បីតែផ្សាយខ្មែរហើយបើប្រជាពលរដ្ឋយើងមិនរួមរំសាមគ្គីទៅបៃតងពីបរណញ្ញត្តិទៅក្នុងសង្គមជាតិយើងទេគឺប្រជាខ្មែរយើងជាជំនួសដល់ដំណងរណញ្ញត្តិត្រូវប្រជាជនបានដឹកចូលប្រជាជនបានដាក់អញ្ចឹងហើយប្រជាជនស្គាល់ពីគាត់បានគឺមានវិធានការដើម្បីបង្វែរបានដើម្បីលះបង់ទៅការគុកនៅការធ្វើសង្គ្រាមនៅបាត់បង់ដើម្បីឲ្យយួនមានចូលប្រទេសខ្មែរយើងមានទីនរកដីខ្មែរយើងច្រាស់បាត់ពីព្រោះគេមានខណ្ឌអាត្រៀមទុករួចឆ្នាំហើយនៅច្រាស់ខ្មែរយើងមានទីស្ដូបយួនមានអង្គការយួនពេញប្រទេសខ្មែរយើងហើយបង្កប់យួននៅប្រទេសរបស់គេទៅក្នុងអាមេរិកទៅទៀតដើមណាហើយបកស្នាយួនវត្តមុនគឺมันបញ្ចោលមកនៅប្រទេសអូនมันបកម្មมันតាមសង្គមតាមវាពីប្រជាជនជួនស្រុកមកតាមវាពីស្គោកជួនសំឡាងតាមវាពីប្រជាជនជួនចូលដូចនៅពេញប្រទេសខ្មែរទឹកខ្មែរអញ្ចឹងប្រទេសខ្មែរយើងខ្មែរទៅជាយ៉ាងណានៅថ្ងៃណាហើយយើងខ្ញុំសូមអរពេញដល់បងប្អូនជាពលរដ្ឋខ្មែរជាជនយើងត្រូវតែកោបឡើងមកត្រូវតែការពារត្រូវតែថាកត្តាកម្មយ៉ាងដាច់ខាងតាមិនអោយមានការធ្វើសង្គ្រាមឬក៏មានកងទ័ពណាមួយក្នុងប្រទេសខ្មែរជាដាច់ខាតសិនណាយើងមិនការពារមិនជួយគ្នាផងទេអានឹងយើងតែជាកោសយើងយ៉ាងតទៅខ្លួនខ្មែរតែជាយ៉ាងណាចាខ្ញុំសូមលោកប៉ុណ្ណឹងបាទអរគុណច្រើនអ្នកស្រីជីកោដែលបានចូលរួមបកស្រាយបានយ៉ាងក្បោះក្បាយហើយផ្ដល់ជាអនុសាសន៍ក្នុងការដោះស្រាយបញ្ហានេះជាចំណុចដែលយើងត្រូវចង់បានហើយមែនតើតើយើងចង់ត្រឡប់ទៅក្រោយវិញបន្តិចថាតើតើទៅនឹងបញ្ហាជាមួយប្រទេសជិតខាងប្រទេសវៀតណាមនេះបងប្អូនមើលឃើញប្រវត្តិសាស្ត្រហ្នឹងហើយពីមុនមកយួនលើកតប180,000នាក់ចាប់ដើមពីថ្ងៃ2ធ្នូ1978រហូតដល់ថ្ងៃ7មករា1979សួរថាឥឡូវនេះអាហ្នឹងអត់មានកម្លាំងវាតល់តែសោះ
ដោយសារប៉ុលពតហ្នឹងគឺអនុវត្តគោលនយោបាយដកអុក្រិតមកលើចិត្តសាសឯងដូចសារៀងហ៊ុនសែនដែលធ្វើមកលើចិត្តសាសឯងដូចរាល់ថ្ងៃអញ្ចឹងដូចជាបំរើនយោបាយរបស់ប្រទេសតែម្ដងបងយើងមើលអត់ខុសគ្នាបាទពីមុន 180,000 នាក់ឥឡូវនេះគាត់ទៅតបដែលវាប្រកបនៅក្នុងប្រទេសខ្មែរវា 150,000 នាក់ស៊ីប្រាក់ខ្មែរប្រាក់ខែខ្មែររាល់ថ្ងៃនេះហើយនឹងកម្លាំងប្រជាពលរដ្ឋវារាប់លានអ្នកទៅហើយនេះវាចូលចិត្តដល់4លានអ្នកទៅហើយអាហ្នឹងឯកសារដែលយើងទទួលបានហើយសួរថាតើហ៊ុនសែនទុកជាប់ដែរអត់ហើយហ៊ុនសែនស្រែកឡើងថាចង់បានឯកភាពជាតិឬប្រជាជាតិណាមកកប៉ែកបន្តិចដែរហ៊ុនសែននិយាយហ្នឹងវាគ្រាន់តែជាការរំលឹកតែផ្ទុយទៅវិញយើងមើលទៅមើលយើងជឿទេហ៊ុនសែនចាប់មេបកប្រឆាំងមួយទាំងមូលដាក់គុកទាំង3នាក់មានលោកប្រធានកឹមសុខាមានលោកប្រធានថៃចិត្តារហូតដល់លោកប្រធានសុនចន្ទធីហើយសួរថាហ្នឹងឯកភាពខ្មែរមែនធ្វើឲ្យខ្មែរខ្លាំងមែនសូម្បីតែអន្តរជាតិដែលគេវល់លន់តួគេនិយាយហើយនិយាយទៀតរហូតដល់សភាសមាជិកព្រឹទ្ធសភាអាមេរិកអនុម័តច្បាប់427ស្ដីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិយាយពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៀតហ៊ុនសែនអត់យកទៅជាស្ដាប់បាទចឹងហ៊ុនសែនចង់បានអីឲ្យពិតប្រាកដបងប្អូនឃើញស្រាប់ហើយឥឡូវនេះហ៊ុនសែនកំពុងតែលេងនយោបាយមរណៈមួយគឺឲ្យប្រទេសកម្ពុជាបានទៅយន់គ្រប់គ្រងដោយ 100% យើងមើលឃើញបញ្ហានឹងគឺច្បាស់ដូចថ្ងៃសល់តែប្រមាណឥឡូវនេះបើសិនជាម៉ោងក្រោយនាទីក្រោយណាឬក៏ម៉ោងហ្នឹងនាទីហ្នឹងគេចាប់ដើមវៃកោះតៃវ៉ាន់វ៉ាន់ក្រឹងកម្ពុជាត្រៀមមហើយត្រៀមមហើយរឿងត្រូវយន់មកឆ្លៀតពៀនយកតែម្ដងយកដោយស្របច្បាប់លើនេះគឺមិនដឹងជាឆ្នាំណាបានមាននរណាអាចក៏ហៅមាននរណាអាចទៀមទាស្អីធ្វើបានអត់ទេណាហើយហ៊ុនសែនខ្លាចទៅជាពិឈូកងទី1មកពូចឹងយន់សម្រាប់ទាំងអស់តែខ្មែរក៏ត្រូវបាត់បង់ដែរហើយស្របតាមច្បាប់អន្តរជាតិទៀតហើយយកលេសអីគេយកលេសតែមានមូលដ្ឋានតបចិនហ្នឹងហើយចិនមកជួយបានទេបើអាមេរិកជួយយួនហ្នឹងមានកឡូចិនមានកឡូវាអត់យួនមកដោយម្រាមដៃថៃបាញ់ផ្ទុះទៅពុតមូលដ្ឋានតបនៅកោះកងរបស់ថៃរបស់អាមេរិកនេះគេត្រៀមចាំហើយទៅហើយចឹងសួរតើតើគ្រោះថ្នាក់ប្រទេសជាតិយើងទៅយ៉ាងណាតែក៏សូមអរគុណបងធីខនមែនដែលលើកឡើងថាអ្វីដែលយើងដាស់ស្មារតីឲ្យប្រជាពលរដ្ឋងើបឡើងនេះគឺសូមបីតែយើងនៅមានមួយដង្ហើមបើយើងនៅតែមានមួយដង្ហើមក៏យើងត្រូវតែទៀមទាតវ៉ាបានដាច់ខាតគ្រប់លនីការនយោបាយទាំងអស់ត្រូវទៀមទាយកកិច្ចប្រព្រឹត្តសន្តិភាពទីក្រុងប៉ារីសឲ្យមកអនុវត្តហើយរុញច្រានចេញឲ្យដកមូលដ្ឋានកងទ័ពយួនចេញពីប្រទេសខ្មែរដកមូលដ្ឋានកងទ័ពចេញពីមូលដ្ឋានកងទ័ពចិនចេញពីស្រុកខ្មែរសូម្បីតែវាច្បាំងហ្នឹងឥឡូវបើវាធ្វើសំយុទ្ធនេះមានចាប់ឲ្យទៅមានបាតកម្មធ្វើឡើងបាត់បានបើអត់ធ្វើទេហានិភ័យខ្ពស់ឲ្យខ្មែរយើងនឹងបាត់បង់ហើយហើយថ្ងៃនេះថ្ងៃទី1ខែឧសភាខែ6ហ្នឹងគឺចូលដល់ស្ថានភាពយោបាយក្តៅហើយបងប្អូនតែត្រៀមលក្ខណៈទៅតែចូលរួមខាងយុវជនមានម្នាក់ពីរនាក់ក៏ទៅតែធ្វើដែរទៀងទាទៅកុំឲ្យមានមូលដ្ឋានតបបរទេសនៅលើទឹកដីកម្ពុជាវាខុសទាំងច្បាប់រដ្ឋធម្មនុញ្ញផងវាខុសទាំងច្បាប់កិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសនេះគឺជាបេសកកម្មរបស់លោកសូមពៀវនាវទៅដល់លោកខាងលោកស៊ុនស្រួនសូមពិចារណាឡើងវិញគឺឥឡូវនេះហានិភ័យកំពុងតែគ្រោះថ្នាក់ដល់ប្រទេសជាតិហើយយើងមើលកម្លាំងសំខាន់គឺទី1គឺមានលោកស៊ុនស្រួនដែលនិយាយពីកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសឥឡូវធនធានមនុស្សមានអស់ហើយដែលអាចមានតែពេលឡើងទេដែលត្រូវទូបីសល់មួយទាំងហើមយើងមិនដឹងថាព្រឹត្តិការណ៍នឹងកើតឡើងនៅពេលណាទេគឺបញ្ហានៅកោះតៃវ៉ាន់នេះបើបាញ់គ្នាក្នុងគឺដាច់ខាតខ្មែរយើងរួចខ្លួនទេព្រោះហ៊ុនសែនបន្សល់នូវភាពល្ងងខ្លៅណារាប់ឆ្នាំមកហើយដោយនសីជីកនលើកឡើងតែមកដល់ពេលនេះវាបានចេញជាផ្លែផ្កាហើយណាវាបង្កវិនិច្ឆ័យកម្មនឹងគេហៅថាសោកនាដកម្មដល់ប្រជាជាតិខ្មែរក្នុងពេលឆាប់ឆាប់នេះជាមិនខាននឹងគឺទូទាំងប្រទេសបកកែអត់កើតអស់ពេលវេលាក្នុងការនិយាយឥឡូវនេះបើយើងមានឱកាសជំសុំពៀវនៅឲ្យខាង23ដុល្លារមេតាក្រោកឡើងទៀមទៀតដេញឲ្យមូលដកមូលដ្ឋានតបបរទេសចេញជាបន្តដោយអត់លក្ខខណ្ឌទាំងបោះយួនទាំងបោះចិនទី1ទី2គណៈបកយោបាយទាំងអស់សូមគណៈបកដែលថាខ្លួនឯងជាគណៈបកប្រឆាំងគណៈបកណាក៏ដោយសូមធ្វើបាតកម្មឡើងធ្វើបាតកម្មឡើងសហការគ្នាមិនមែនត្រឹមតែដោះលែងមេបកទេគឺឲ្យអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជាបន្តបើមិនចឹងទេប្រជាជាតិយើងកំពុងតែរងគ្រោះថ្នាក់ហើយហើយអត់មានឃើញអ្នកណាដែលយកប្រធានបណ្ឌយកមកវែងញែកមកបកស្រាយអាបញ្ហាគ្រោះថ្នាក់ដែលយើងមើលឃើញច្បាស់ដូចថ្ងៃហើយស្រាប់តែអត់មាននរគ្នាគិតអត់មាននរគ្នាថាតាមតែមើលហ៊ុនសែនជួយអាចដាក់ប្រកົນណា
ai thô đòn na với ớt thấu với ớt thấu à lắm với bà con phật cao tiếng đây cho nhé đôi nhà xây con thiên lực lang bánh mình chắc hả anh chạy phân từ lại đọc đọc từ lá với bọn ơi câu sắp bay là với đó chập tăng phí sắp bay chương trăm tu tu mà nhé xây xây về thơ ta mà tầm nương chập tầm có còn tay phật cao đây là sao khăn bằng phát đèn ăn ra chết việc cầm phông tài bùi bà răng kinh cầm phông tài chương trào tháng nha cứ rương quanh hạ cọc tài quan hay cọc tài quan nó cứ miên khmai nó không năng đây đây hôn xe nôm lương dục khmai khmai tăng tu trang của tê chạm vào rôn cọc bay phạm mà nô hãy ấy bàn chìa à tài câu thao tiếng năng viên mình dục cách prong sang đặc phép tích rong bà rì mong này dây một ạ nó quát một phơ hãy ấy bàn chìa à tài câu đê rời cha năng viên nâu tê chìa dân sầm lắc khmai nè ở miền bùa than dụ tọp dụn ở miền bùa than tọp chân ở lớp có hai người phải đào tây chiết của con đang ấy ắt miền nẹt chập ở rong ắt miền nẹt vừa ắt than chích bài rồi chập ở rong mượn rồi xây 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 nhau nắng ấy chưa phanh ha sẹp của sẹp phải chiết chiết chân chầm sôm phiêu nẹt đó nồng niêm chia dụng chân chia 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 nẹt sẹp hà chiết chia nẹt ban lẹ băng sẹp phải chiết chiết đi của dương chầm sôm phiêu nẹt thật đó khang mà phải bay trở la thầu biệt ta đã nhát thơ phát cảm đang tiêm tiết ở đó con tốt vốn trên phim một thằng group một thằng thằng ốc trên phim tế cam với chìa đã áp lẹ khàn tí mùi tí phi xong áo ấy đó một thằng con tốt chân trên phim và tế cam với chìa đã áp lẹ khàn mến tha chấm xa mắt riêng thấm nâu ở đây xa cô nâng tê nâu một thằng tốt đồ tông xa cô nâng tê nó có công nâng tê với miễn xe nhà dân mặt đăng lên nhau có phong sư nó tam thân ông ấy nó có phong spư nó tam nó miên tiết chẳng cướp mô thang tọa bỏ bỏ tê thọc đó trên giờ ăn lẹ khàn phố dương ốc phê rồi lê hai dương ốc phê rồi lê hai mên chăm tài hiến chê ấy chăm màu to ba màu chê ngọt đắng mua phê lại cái ai này chê câu bàn tay của tên huyệt thấu chụp hàn thì phê hay hãy cướp bạc chăng ốc công tha lại bạc nào bọn là ai chia bạc và chăng phân bạc này thấu tay khăn ông khai bỏ muối nâng chập vì ngay nâng tâu mau nâng tâu này thấu non kia riêng chăm thức bạc cam lăng chế bẩn toàn vô hàn thì phê dạp và chia chết muối như đi cứ cầm bông tài hôn sáng cầm bông tài đắc đo chậm nói tài luôn mà hắn trái đo phải tê chết bắt bông phải tê chết tầng mù mà nó mơ khơi nhé mơ khơi nhé vì vô lê vô nó vì vô lê mà chú liên biến cầm thả hữu việc kịch mạnh đăng vì vô lê mà chú liên biến cứ sơ tờ tam thả nè hôn sáng ạ này nhạt ở tọp chắn nè miền vọt ở miền nấu thật đấy bọc luôn hai quả co ạ xoan đọc sốc cầm bông ăn nó nghe quanh hà nó nghe vì vô lê người ta bị ăn vào trong cái trộm riêng sang đặc biệt thì không phải đi hả thưa sai việc bảo vệ chết tận nào với mẹ đâu mà quan năng đây việc đăng việc phơ lăng chương ở quấy đại dương bạn đăng từ tiện à còn bằng bảo vệ nào bảo ôn và năng thảo đăng và chẳng hai bàn thà cướp nặng cướp mà hơn rồi nhau phải chia chuyện đi sợ háo nè rồi cho nên hai xong bom ôn về ta cào lăng cướp phạt cướp ông ca sân công sĩ vân sama công tăng ao tăng dụng về chuyên tăng thong về chết tăng mình thong về chết phải than mình phải than đây xong cào lăng tăng ao kia tăng people là co cam mà co và xong nom kia khai của mỗi chấp vì ngay nâng câu miên là cả muốn sân kềm cả là muốn sân kềm này có tài văn cả là bạn dễ rồi chuôn và mình chẳng chơi tế dễ này chụp hàng để thấy thông hay bao hồn à đó đây là mấy cùng ao cafe hay nâng cao rong chạm như xong mình chia sẻ đây xong như say cần thiết người ta chú ý về trên dục vào thang tiện tin tôi nâng thiết là bật và dễ nâng cao phiêu nếu đó dụ với chân đó ông ca sân cùng sự vật cả đôi chiều cả nặng bạn đang ở đây miên bọt miên là không phải chia nào chặt cam với chia này xong bên pram này ti đời sao tệ dừng ở màu cái bạn xong bây giờ nếu phạm thì bạn xong chơi bạn chào ông cùng một phần chân sư đồng tiết chào ông về đây khi chồng trai nhóm còn tại xong đặt tương tương động lực cho đó bằng ôm chiều vật mày chào dương cứ cái hào thang cầm lăng rừng mong của phốt cứ cầm lăng của vật mày này anh chào cứ của vật mày này anh cứ cái hào thang chia mày chặt một tết coi chia mày chặt nào dương ai chẳng ao lớn ơi lúc cùng dài đá kịp xét cứ khao thái dương ơi có thẹp của bán cho nó được bán hai bờ dương thì dương chia mình trang vật tê dương chia mình trang sọc sao dương chia bộ rộn nè bờ dương nơi tài cái khao thái bắt được chất rưu mùi ca khai ta ta vật tê chịp dương từ ngày rồi khai chỉ dạng nào chẳng hay khiêm xôn bằng biêu niêu đừng lưu tự chất thì mùi bóng ôm chia bộ rộn mai cao của chị chả hai khiêm để dây nít khiêm men bẩn tu bằng ạp thì cứ khiêm để dây ôi bóng ôm cao của chị rất ngay từ cửa lên mưa cam của chia cam phong khi em trong để dây đo cam của chia cam cứ chia của tây muối cái hoa thao ở của tây mai hai dương luôn nơi cam ở nà nị cung rồi bao nhiêu chất sập vào màn chà mới hai kê rất tập bắt sắp sợi kiếp kê thua bắp giang giả hao cây sai một phật của rất mai để bỏ băng chào á của rất mai cam để bỏ băng chào cứ ắt bỏ băng chào thì chả của rất mai mà để bỏ băng chào đâu nè của rất mai tay tay
ើថាវីរៈបុរសតែងតែបណ្ដោះបណ្ដាលនិងជំរុញទៅដល់កូនចៅជំនាន់ក្រោយដល់សពគ្នានេះនៅតែតស៊ូថាយ៉ាងណាឲ្យទៀមទាសឹកទូបី100ឆ្នាំក្រោយក៏នៅតែទៀមទាសឹករបស់ខ្មែរក្រមព្រោះយើងមើលឃើញក្រមការគេហៅថារំលោភបំពាននិងចង់បានគឺយើងមានមហិច្ឆតាមហិច្ឆតាធំណាស់ហើយរាល់ថ្ងៃយើងឃើញកម្ពុជាក្រមអស់ចា៎កម្ពុជាក្រមទូបីមិនអោយគោរពនៅតាមប្រពុទ្ធសាសនាឬមួយក៏រៀនអសរសាស្ត្រហើយឬគេចង់បំផ្លាញនៅអត្តសញ្ញាណជាតិរបស់ខ្មែរក្រមយ៉ាងណាក៏ដោយប៉ុន្តែខ្មែរក្រមពួកខ្ញុំគឺមានសហព័ន្ធនៅគ្រប់ទិសទីនៅសហរដ្ឋអាមេរិកគឺគាត់បានជួយបំភ្លឺផ្លូវណាបញ្យល់ពីច្បាប់តើបងប្អូនប្រជាពលរដ្ឋគាត់ស្គាល់ពីច្បាប់ថាយើងរស់ជាមនុស្សយើងមានច្បាប់មានសិទ្ធិតាំងពីកំណើតនេះយើងមិនអាចមិនដែលទៅធ្វើអីបំពានគេអញ្ចឹងយើងត្រូវមានច្បាប់មួយដែលយើងមានច្បាប់មួយនេះតបថាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរក្រមឥឡូវនេះខ្ញុំសប្បាយចិត្តដោយសារតែបងប្អូនខ្មែរក្រមមិនថាគាត់ចែកសំទោសមិនថាគាត់ចាក់ចេញពីប្រទេសកំណើតទៅនៅដល់ប្រទេសណានៅនីយសមុទ្រក៏ដោយគាត់ចូលរួមចាស់ចូលរួមគ្រប់កន្លែងទាំងអស់ដើម្បីទៀមទានិងអំពាវនាវទៅដល់អង្គការសហគមន៍ជីវជាតិនិងអង្គការសង្គមស៊ីវិលផ្សេងៗដើម្បីធ្វើយ៉ាងណាដាក់ទោសឲ្យពួកយួនកុម្មុយនីសឈប់រំលោភបំពានសិទ្ធិរបស់ខ្មែរក្រមហើយឲ្យគោរពអ្វីដែលយួនបានចុះហត្ថលេខាជាមួយអង្គការសហគមន៍ជីវជាតិឆ្នាំ2007ហ្នឹងគោរពសិទ្ធិខ្មែរក្រមជនជាតិដើមអញ្ចឹងឃើញបងប្អូនខ្មែរក្រមពួកខ្ញុំមិនដែលបោះបង់ទេអញ្ចឹងហើយខ្ញុំសូមអំពាវនាវទៅដល់បងប្អូនកម្ពុជាចាមិនថានៅកម្ពុជាមិនថានៅកន្លែងណាទេមានតែកម្លាំងរបស់យើងទេគឺអាចជួយដល់ប្រទេសជាតិរបស់យើងនិងអាចជួយដល់ជីវិតរបស់យើងនិងកូនចៅរបស់យើងហើយយើងឃើញនៅក្នុងប្រទេសកម្ពុជាដឹកនាំដោយគ្រួសារត្រកូលគុណគឺមានមហិច្ឆតាលោកលុនមិនគិតខ្វល់ពីប្រទេសជាតិរលីរលត់ឬប្រជាពលរដ្ឋស្លាប់ឬធ្លាក់ខ្លួនក្រីក្រគ្មានការងារធ្វើគឺត្រកូលគុណមិនដែលខ្វល់អញ្ចឹងយើងគួរតែចាប់ដៃគ្នារួមគ្នាហើយខ្ញុំសូមអំពាវនាវទៅដល់មន្ត្រីទីហ៊ានគ្រប់ក្រសួងស្ថាប័នទាំងអស់ណាកងតបជើងទឹកកងតបជើងគោកគឺមន្ត្រីប៉ូលីសនិងលោកគ្រូអ្នកគ្រូនិស្សិតបញ្ញវន្តឯទាំងអស់ប្រជាពលរដ្ឋខ្មែរចូលរួមជាមួយអ្នកជាតិតៃដើម្បីធ្វើមហាបដកម្មមួយដែលអខឹងសាដើម្បីកុំឲ្យមានប្រតិការដែលលោកហ៊ុនសែនកំពុងតែធ្វើឲ្យប្រទេសជាតិធ្លាក់ដល់រណ្ដៅមរណៈនេះកុំឲ្យដល់នេះជឹងបងប្អូនចូលរួមទាំងអស់គ្នាចា៎ហើយសារមួយនេះគឺបងប្អូនត្រូវតែចាំត្រូវតែចាំច្បាស់យើងមើលឃើញហើយនៅចំនួន3ឆ្នាំ8ខែ24ថ្ងៃណាយើងត្រូវគេស្លាប់ត្រូវគេសម្លាប់រាប់លានអ្នកចាំដោយសារនេះណាគឺដោយសារតែរបបត្រកូលហ៊ុននៅក្រៅនេះឯងចាំលោកហ៊ុនសែននេះឯងហើយឥឡូវនេះសម័យនេះគេថាសម័យស្លាប់ដោយចប់គ្រប់បំណងគ្រប់អភ្លើងដូចជាគេកាត់សម្លាប់វាជាដើមប៉ុន្តែសម័យនេះហើយគឺជាសម័យដែលលោកហ៊ុនសែនបង្កឲ្យពលរដ្ឋខ្មែរយើងធ្លាក់ខ្លួនស្លាប់ខ្លះទៅចងកដោយសារតែគេមកប្លន់គេបង្កើតប្រតិការក្រុមអង្គការបោកក្រុមអង្គការឆក់គេប្រតិការចោលស្រាប់ច្បាប់អីចឹងទៅដល់ប្លន់ប្រជាពលរដ្ឋអញ្ចឹងហើយយើងវាមិនខុសគ្នាទេណាសម័យមុនយើងគ្រាន់តែថាយើងមានសង្គ្រាមមែនប៉ុន្តែយើងនៅមានរបស់ហូបចុកដូចថាមានសាច់ត្រីនៅតាមទលេបឹងបួរអីជាដើមប៉ុន្តែសម័យនេះហើយគឺសម័យអត់មានអីលីងបងប្អូនចាស់សម័យនេះយើងហូបអ្វីក៏ដោយគឺសុទ្ធតែរបស់យួនទាំងអស់មិនថាបន្លែស្រីសាច់គឺសុទ្ធតែសាច់កង្កមកពីប្រទេសយួនគឺសុទ្ធតែជាតិគីមីហូបទំទុំឆ្អឹងខ្មែរម្ដងទីអោយខ្មែរធ្លាក់ខ្លួនជាខ្លះទៅមិនដល់ដល់អាយុ50ឆ្នាំផងខ្លះទៅម្ដង20ឆ្នាំដោយសារតែជាតិអាគីមីហើយវាចង់បានប្រទេសរបស់យើងហើយវាយកគ្រឿងមានជាតិគីមីមកបំពុលយើងម្ដងបន្តិចម្ដងបន្តិចទៀតអញ្ចឹងអានេះគឺជាយុទ្ធសាស្ត្ររបស់យើងជ្រើសជ្រើសណាគេហៅថាវាធ្វើយ៉ាងណាទុបី100ឆ្នាំ200ឆ្នាំវានឹងអាចយកប្រទេសខ្មែរឲ្យបានអញ្ចឹងពេលវេលានេះគឺដល់ហើយអាបណ្ដាំអាហោជីមីចាយើងបងប្អូនត្រូវប្រុងប្រយ័ត្នហើយចូលរួមជាមួយអ្នកវិទ្យាសាស្ត្របតីទាំងអស់គ្នាគឺជាកម្លាំងសាមគ្គីមួយគឺកោថាទាំងអស់មិនថាក្នុងក្រសួងណាគឺយើងរួមគ្នាដើម្បីការពារជាតិនិងការពារមរណភាពទឹកដីរបស់យើងទាំងអស់គ្នាបាទអរគុណច្រើនអ្នកស្រីសេនគធាសម្រាប់ការផ្ដាំផ្ញើដល់មានអត្ថន័យនេះគឺអ្នកស្រីចង់ធ្វើសារនយោបាយផ្ដាំទៅអស់លោកទាំងអស់ដែលជាមានសាររាជជាខ្មែរនិងឈាមជាខ្មែរគ្រប់នៅស្ថាប័នតាំងពីស្ថាប័នយោធាស្ថាប័នក្រសួងមហាផ្ទៃខាង PM ខាងគ្រប់លោកគ្រូអ្នកគ្រូបុគ្គលិកមន្ត្រីរាជការខាងបុគ្គលិកគ្រប់ស្ថាប័នទាំងអស់និយាយរួមឲ្យជាជាតិសាសខ្មែរសូមមេត្តាក្រោកឡើងដើម្បីធ្វើបាតកម្មជ
จับไปไงนั่งเต้าเมานั่งเต้าพวกเวชฮันในไพ่ห้อยสมอ้อยดิ้งหรือกับดอกยกมูลละทานตัวบอลเตะจังปีประเทศกัมพูชาจีบอลตอนเดือดละคางบางมันจังเตะคือกรุสนาทงไฮก้มอ้อยรองจำดอนสถานกาจันไว้ดาวโยกกับไต้หวันไฮเงียน